រៀនបំបែកកិរិយាសព្ទមិនទៀងទាត់ So ក្នុងការទាំង12នៃភាសាអង់គ្លេស present simple. She sews dresses for her daughter. She sews dresses for her daughter. នាងដេររ៉ូបសម្រាប់កូនស្រីរបស់នាងនេះជាទម្លាប់ឬជាអ្វីដែលនាងតែងតែធ្វើឬធ្វើញឹកញាប់ Present continuous. She is sewing a dress for her daughter. She is sewing a dress for her daughter. នាងកំពុងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថាសកម្មភាពដេររបស់នាងគឺកំពុងកើតឡើងឥឡូវនេះ Present perfect. She has sewn a dress for her daughter. She has sewn a dress for her daughter. នាងបានដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងបានដេររ៉ូបរួចរាល់ហើយថ្មីឬទើបតែរួចរាល់ Present perfect continuous. She has been sewing a dress for her daughter. She has been sewing a dress for her daughter. នាងបានកំពុងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងបានចាប់ផ្ដើមដេរក្នុងពេលណាមួយក្នុងអតីតកាលហើយនាងនៅតែកំពុងបន្តដេររ៉ូបនោះឥឡូវនេះ Past simple. She sewed a dress for her daughter. She sewed a dress for her daughter. នាងបានដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងបានធ្វើវាហើយក្នុងពេលជាក់លាក់ណាមួយក្នុងអតីតកាល Past continuous. She was sewing a dress for her daughter. She was sewing a dress for her daughter. នាងបានកំពុងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថាការដេររ៉ូបនោះបានចាប់ផ្ដើមនៅពេលណាមួយក្នុងអតីតកាលហើយនៅតែបានបន្តខណៈពេលណាមួយក្នុងអតីតកាលឬនៅតែកំពុងបន្តខណៈពេលមានសកម្មភាពមួយទៀតបានកើតឡើង Past perfect. She had sewn a dress for her daughter. She had sewn a dress for her daughter. នាងបានដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងបានដេររ៉ូបនោះរួចហើយមុនពេលសកម្មភាពមួយផ្សេងទៀតបានកើតឡើងក្នុងអតីតកាល Past perfect continuous. She had been sewing a dress for her daughter. She had been sewing a dress for her daughter. នាងបានកំពុងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងបានចាប់ផ្ដើមដេរក្នុងពេលណាមួយក្នុងអតីតកាលហើយនាងនៅតែបានកំពុងបន្តដេររ៉ូបនោះខណៈពេលណាមួយឬមុនសកម្មភាពមួយផ្សេងទៀតក្នុងអតីតកាល Future simple. She will sew a dress for her daughter. She will sew a dress for her daughter. នាងនឹងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាង Future continuous. She will be sewing a dress for her daughter. She will be sewing a dress for her daughter. នាងនឹងកំពុងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថាសកម្មភាពដេរនឹងចាប់ផ្ដើមហើយនឹងបន្តកើតឡើងនៅក្នុងពេលជាក់លាក់ណាមួយនៅក្នុងអនាគត Future perfect. She will have sewn a dress for her daughter. She will have sewn a dress for her daughter. នាងនឹងបានដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងនឹងបានបញ្ចប់សកម្មភាពដេររបស់នាងមុនពេលជាក់លាក់ណាមួយឬមុនពេលនាងធ្វើសកម្មភាពថ្មីមួយទៀតនៅអនាគតកាល Future perfect continuous. She will have been sewing a dress for her daughter. She will have been sewing a dress for her daughter. នាងនឹងបានកំពុងដេររ៉ូបមួយសម្រាប់កូនស្រីរបស់នាងមានន័យថានាងនឹងបានចាប់ផ្ដើមសកម្មភាពដេររបស់នាងហើយនាងនឹងបានបន្តវាដល់ពេលជាក់លាក់ណាមួយឬដល់ពេលសកម្មភាពមួយទៀតកើតឡើងក្នុងអនាគតកាល